ម្ពុជាខ្មែរឯកភាពគ្នាដោះស្រាយបញ្ហានយោបាយសេដ្ឋកិច្ចសង្គមអហិង្សាសិលធម៌ថ្លៃថ្លាជីវភាពរុងរឿងគេក៏ចេញខាតការមួយទៀតដើម្បីកំទេចខ្មែរកំទេចគុណហើយគេឲ្យឈ្មោះថាខេត្តការក5ខេត្តការក5ពេលដែលយើងចូលមកដល់ស្រុកខ្មែរឆ្នាំ79 80គេពិនិត្យមើលព្រៀងថាតើយុវជនខ្មែរនៅសល់ប្រមាណតើអពតសំណាក់អស់ប្រមាណហើយរឿងដែលខ្ញុំនិយាយថាគេសំគំនិតគ្នាហេតុអីក៏យើងហៀនថាលពូនេះពីឆ្នាំ75ដល់79ពេលដែលខ្មែរក្រហមពលពតដឹកនាំទូតយួនទៅកណ្ដាលក្រុងភ្នំពេញលោកពលរ៉េទូតយួនទៅកណ្ដាលក្រុងភ្នំពេញបានតែថាម៉េចយួនដឹងរឿងទាំងអស់ខ្មែរក្រហមទៅម៉េចពីប្រកួតចាស់របស់គេណាដល់ពេលដែលគេចូលមកគេពិនិត្យថាតើសម្រាប់អបមាននៅសល់ប្រមាណត្រូវគំនិតយុវជនពេលនោះគេដាក់ផែនការក5ដើម្បីសម្រាប់យុវជនខ្មែរក5មានន័យថាម៉េចកោទី1មានន័យថាកែងកោទី2មានន័យថាកម្លាំងកោទី3មានន័យថាកាត់ឈើកោទី4មានន័យថាការពារកោទី5កម្ពុជាកែងកម្លាំងកាត់ឈើការពារកម្ពុជាកែងនរណាកែងចូលចៅយើងអាយុពី18ឆ្នាំឡើងទៅកែងយកទៅទិញអាវិចដើម្បីឲ្យកាត់ឈើឲ្យជន់មីឲ្យរងគ្រោះឈឺក្នុងចាំ82 83យុវជនខ្មែរស្លាប់រាប់សែននាក់ដោយសារផែនការក5ឆ្នាំ84 85អ្នកព្រៃវែងដូចខ្មែរនៅខេត្តដទៃទៀតនិយាយពាក្យមួយគួរឲ្យកំសត់ណាលោកគ្រូនរ៉េពាក្យនឹងគួរឲ្យសង្កេតណាពាក្យនឹងគេនិយាយថាម៉េចនៅឆ្នាំ84 85គេថាទៅជីឡានមកវិញជីចានពាក្យនេះគួរឲ្យសង្កេតណាតំជីឡានមកវិញជីចានបានន័យថាម៉េចគេយកកូនយើងពេលទៅជីឡានទៅពេលទៅមកវិញគេយកធៀបយកមកម៉ែឪគេដឹងយ៉ាងច្បាស់ថាយកយុវជនយើងយកទៅឲ្យស្លាប់នឹងហើយផែនការក5អញ្ចឹងហើយបើមានពាក្យថាតំជីឡានមកជីចានពាក្យនឹងយើងលើកគ្រប់កន្លែងទាំងអស់ខ្មែរពិការយុវជនខ្មែរស្លាប់យុវជនខ្មែរឈឺត្រង់នេះខេត្តការក5ក្រុមទឹកកម្ពុជាខេត្តការក5យកទៅសិក្សាយកទៅគិតចាស់តើរឿងនឹងទឹកឬកម្មិទ្ធហើយយកមកពិនិត្យមើលហើយធ្វើការសម្រេចចិត្តចាស់